ជាទីមេត្រីនៅពេលនេះមកជួបខ្ញុំនិងព័ត៌មានផ្លែផ្លែប្រចាំថ្ងៃខ្លោចចិត្តនារីបំរើការងារលើយន្តហោះវ័យ 23ឆ្នាំម្នាក់ត្រូវបានសង្សារនិងមិត្តភក្តិប្រុសទាំងនាំមួយនាក់រហូតដល់សង្គមកាលពីពេលថ្មីៗនេះមានរឿងរ៉ាវល្បីពេញបណ្ដាញសង្គមទំនាក់ទំនងស្ត្រីជនជាតិហ្វីលីពីនម្នាក់បានមានអាយុ28ឆ្នាំត្រូវបានមិត្តភក្តិរបស់នាង ធ្វើបានប្រហូតដល់ស្លាប់កាលពីពេលបុណ្យគ្រីស្មាស់កន្លងទៅនេះនារីរងគ្រោះដែលត្រូវបានគេធ្វើបានមានឈ្មោះគ្រីស្ទីនដាសេរ៉ាអាយុ28ឆ្នាំនាងគឺជានារីអ្នកបម្រើការងារលើយន្តហោះនៃប្រទេសហ្វីលីពីនត្រូវបានគេរកឃើញថាស្លាប់នៅក្នុងបន្ទប់សណ្ឋាគារNYE ក៏សល់វិច័យគេរកឃើញថាមានស្នាមជួមនៅលើដៃនិងជើងរបស់នាងហើយបានពិនិត្យនិងសន្និដ្ឋានថានាងត្រូវបានមិត្តភក្តិនិងសង្សាររបស់នាងទាំងនោះមួយនាក់បង្ខំនាងរហូតដល់ស្លាប់ដោយសារតែជួបលៀងឆ្លងថ្ងៃបុណ្យណូអែលជាមួយមិត្តភក្តិប្រុសនិងសង្សាររបស់នាងប្រហែលជានាងទុកចិត្តនិងមិត្តភក្តិហើយសង្សារ នាងពេកទើបខ្លាចទៅជាបែបនេះឬនេះត្រូវបានល្បីល្បាញពេញបណ្ដាញសង្គម Twitter មេរៀនមួយដាស់តឿនដល់បងប្អូនស្រីស្រីត្រូវប្រុងប្រយ័ត្នចំពោះមនុស្សប្រុសដែលមានឈ្មោះជាសង្សារឬត្រឹមមិត្តភក្តិកុំបណ្ដោយខ្លួនឲ្យនៅម្នាក់ឯងក្នុងចំណោមគេច្រើន ដារាស្រី3រូបខ្លាយជាសាច់ថ្លៃនឹងគ្នាក្រោយបញ្ចប់អាជីពសិល្បៈតារាចម្រៀងតារាសម្ដែងស្រីចំនួន 3 រូបបានខ្លាយជាបងប្អូនថ្លៃនឹងគ្នាក្រោយបញ្ចប់អាជីពសិល្ពៈក្នុងនោះរួមមានតារាចម្រៀងអតីតតារាចម្រៀងផាន់ម៉ូនីកាអេនជីនិងអតីតតារាសម្ដែងអឹមសុគន្ធា តារាសម្ដែងអឹមសុគន្ធាបានបញ្ចប់ភាពនៅលាវក្រោយពីរៀបការជាមួយនឹងអតីតតារាសម្ដែងប្រុសលោកគង់រយុទ្ធក្រោយមកតារាសម្ដែងអឹមសុគន្ធាក៏បានផ្លាយទៅជាសាច់ថ្លៃនឹងអតីតតារាចម្រៀងផលិតកម្ម Sunday អ្នកនាងផាន់មូលីកាបន្ទាប់ពីបានរៀបការជាមួយនឹងប្អូនប្រុសទី2របស់ស្វាមីអ្នកនាង មិនបានប្រមាណអតីតតារាចម្រៀងអេនជីអៃណូវិញក៏បានផ្លាយទៅជាសាច់ថ្លៃក្នុងត្រកូលនោះដូចគ្នាដែរបន្ទាប់ពីនាងបានរៀបការជាមួយនឹងប្អូនប្រុសពៅត្រកូលគង់នេះក្រោយពីបានផ្លាយទៅជាសាច់ថ្លៃនឹងគ្នាហើយនោះមហាជននិយមគ្រប់គ្រងបានសង្កេតឃើញថាអតីតតារាស្រីទាំង 3 រូបហាក់ទទួលបានសុភមង្គលយ៉ាងខ្លាំងជាពិសេសផ្លាយទៅជាអ្នក ជំនួញស្ត្រីក្នុងនាមជាភរិយានិងកូនប្រសាក្នុងត្រកូលមួយនេះម្យ៉ាងវិញទៀតតារាស្រី៣រូបនេះបានក្លាយទៅជាបងប្អូនថ្លៃស្រីល្អដែលស្រឡាញ់និងយល់ចិត្តគ្នាយ៉ាងខ្លាំងទៀតផង អ្នកលក់អនឡាញដ៏ល្បីបោកលុយតំណែងចៃចៃរបស់ខ្លួនចិត្តមួយលានដុល្លារត្រូវលោកសមត្ថកិច្ចចាប់ខ្លួនម្ចាស់ប្រេនគ្រឿងសម្អាងធំ3ទី3របស់ក្រុមហ៊ុនដាណាត្រីដែលទើបតែកាត់ខ្សែពូសម្ពោធជាផ្លូវការនៅខែសីហាឆ្នាំ2020ឈ្មោះអ្នកស្រីណៅចន្ទ្រាត្រូវបានសមត្ថកិច្ចចាប់ខ្លួន ក្រោយពីបុគ្គលនេះរងពាក្យបណ្ដឹងអំពីលោកស្រីត្រីដាណាក្រោយពីយកឈ្មោះលោកស្រីទៅឆបោកលុយតំណែងរបស់ខ្លួនអស់ជិត 1 លានដុល្លារ
ឆ្នាំ 2020កម្លាំងសមត្ថកិច្ចនគរបាលព្រមទាំងក្រសួងមហាផ្ទៃបានចាត់វិធានការតាមផ្លូវច្បាប់ដោយឃាត់ខ្លួនជនសង្ស័យឈ្មោះណាចន្ទ្រាដើម្បីបញ្ជូនទៅកាន់តុលាការ សូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមអរគុណដែលជួយចុច Subscribe និងរូបគុណដឹងម្នាក់មួយដើម្បីទទួលបានវីដេអូនិងព័ត៌មានផ្សេងៗប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា Thank you.